Lúc xe bố ra, bộ thiên cọng ca nghe thân ác con đàl cho chuối phùm sân cái, bàn cho rùm bác dự thân nê ca khô sân à xâm lên chân áo trở tăng đồng nàng rì nê tê ca tiêu phạm phí, chân năm phí bọn mà phải bày. កាលពីព្រឹកថ្ងៃសៅរ៍ទី1ខែកក្កដាឆ្នាំ2021លោកសែមបូរ៉ាបានអមដំណើរជាមួយឯកឧត្តមង៉ែតសុវណ្ណរតប្រធានក្រុមការងារចោះជួយឃុំគុកធ្លកលើនិងក្រុមការងារបានចោះបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7ឆ្នាំ2021បន្ទាប់ពីដង្ហែក្បួនបើកយុទ្ធនាការឃោសនាបោះឆ្នោតរួចមកលោកសែមបូរ៉ាប្រធានក្រុមការងារថ្នាក់កណ្ដាលចោះជួយភូមិសង្កែក៏បានអញ្ជើញ បងប្អូនជាសមាជិកនិងក្រុមការងារមកទទួលទានអាហារសាមគ្គីនិងមានការចែកអំណោយជូនដល់លោកមេភូមិសង្កែជាសម្ភារៈប្រើប្រាស់ជាប្រយោជន៍រួមជាសាធារណៈមានដូចជាអំពូលសូឡាធំចំនួន4បង្គោលភ្លើងដែកចំនួន4ដើមនិងសង្កសីសម្រាប់ប្រក់ផ្ទះលោកមេភូមិសង្កែដែលកំពុងតែទ្រុឌទ្រោម ជាស្ដែងនិងអំណោយជាសាប៊ូមីឌីម៉ាច់2លោក10ហាត់និងភេសជ្ជៈប៉ូវកម្លាំងប៊ូស្ត្រង់2លោកស៊ីណាតម្យ៉ាងវិញទៀតក្មេងៗក្នុងភូមិសង្កែទាំងអស់ត្រូវបានអ្នកគ្រូពេទ្យយកចិត្តទុកដាក់ចាត់ទុកជាអត្តភិបខ្ពស់បើមានសុខភាពមិនប្រក្រតីណាមួយសូមទំនាក់ទំនងអ្នកគ្រូពេទ្យផ្ទាល់ដើម្បីទៅមន្ទីរពេទ្យខេត្តសៀមរាបសម្រាប់ព្យាបាលក្នុងពិធីនោះដែរលោកសែមរ៉ាប្រធានក្រុមការងារចោះជួយភូមិសង្កែបានមានប្រសាស
ភូមិសង្កែបានមានប្រសាសន៍ដូចនេះថា ចំណែកចំណាប់អារម្មណ៍លោកអុយសុធនលោកក៏មានប្រសាសន៍ដូចនេះថាដែលខ្ញុំ
lắng nhạc tạo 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 lưu ở đây để nhóm này dây thay nhóm thường khâm thạc bóng ôn nâng chui bóng nào chút cái nạc bạc chia chôn trăm chia dương nâng nông hàn đạp bình quân ở phê bây khẳng một bình chân nhóm xúc chất bóng ôn thang ta bóng ôn thường học đi ăn bóng nào chút cái nạc bạc chia chôn trăm chia bàn này á chương này từ tiệt lục sai mà ra nâng lục thu rồi thả chia anh ục bát thiên có xôm ở côn sập ra chuẩn sầm rắp cá yộc chết tục đã chòm pua cá om đầm na đỏ bên chừng ai nỉ ở côn nơi sân đan là chết chòm pua sầm chi cho chuôi phum sằng cái miên đôi chia lục ôi sờ thốn nâng phe là gì nẹt krupe chết ló lục xôm là rệt lục liêng kim long lục prạ sầm án lục chai bồ rìa lục tui sầm nàng xôm bên chia cana camatica chiết điệp chòm ការបោះឆ្នោតកោចបបានឲ្យបណ្ដាញផ្សព្វផ្សាយដឹងថាការឃោសនាបោះឆ្នោតត្រូវប្រព្រឹត្តចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី21ខែកក្កដាឆ្នាំ2021ខែកក្កដាឆ្នាំ2023សរុបមានពេល26មួយថ្ងៃនិងមានគណៈបកនយោបាយចូលរួមប្រកួតប្រជែងចំនួន15គណៈបកក្នុងនោះកោចបប្រកាសថាគណៈបកនយោបាយដែលបានទទួលស្គាល់ជាផ្លូវការដោយកោចបតាំងដល់18គណៈបកមានសិទ្ធិធ្វើការឃោសនារកសម្លេងឆ្នោតដោយ គោរពទៅតាមច្បាប់បទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតសេចក្ដីណែនាំស្ដីពីការឃោសនាបោះឆ្នោតក្នុងស្មារតីទទួលខុសត្រូវនិងមានការយោគយល់អធិស្ឋានគ្នាទៅវិញទៅមកជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងអរគុណសន្តិភាព PH Electronic មានលក់នឹងជួសជុលម៉ាស៊ីនប្រេងគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ាស៊ីនតុងជិតសាលាសន្ធមុខទំនាក់ទំនង0938 34 51 61